តោះតោះបងប្អូនថ្ងៃនេះប៊ូអាយសូមមកឆ្លើយសំណួរបងប្អូនដែលតែងតែ chat សួរក៏ដូចជា comment សួរបើ chat ច្រើនមែនតើនេះបងប្អូនថៃបានបងប្អូនចេញក្រហមខាងលើហ្នឹងណា you can get paid នេះបងប្អូននេះដោយសារតែរឿងមួយនេះសញ្ញា star star ប្រែខ្មែរថាផ្កាយបាទផ្កាយជាទូទៅដើម្បីរកលុយតាម Facebook វាមាន5ចំណុចវាមាន star ផ្កាយហ្នឹងផ្កាយហ្នឹងចេញគ្រប់ account ឲ្យតែ account ឲ្យតែ page លើពិភពលោកឲ្យតែបងប្អូនមាន Facebook page មាន account ណា account Facebook សិតតែចេញទាំងអស់ហើយមួយនេះទៀតតាក់ទងជាមួយនឹងលុយបងប្អូនឲ្យតែឃើញរូបលុយទទួលស្គាល់បងប្អូនណាអើយឲ្យតែយើងសុកសុកគេផ្ញើសញ្ញាលុយសញ្ញាអីមកហ្នឹងគឺយើងអស់តែជាស្ដែងការពិតយើងអត់យល់អំពីថារកលុយតាម Facebook គេបានតែ 2CM ឯងហើយកន្លែងនេះអាកន្លែងយើងយើងត្រូវ submit ហើយបាទចេញឡើង submit បងប្អូន submit សេអង់គ្លេសអញ្ចឹងយើងរើសទៅយើង category យើងយើង select select យើង content creator ហើយអាកន្លែងទី2ណាបងប្អូនរើស4មកមាន reel មាន story មានបាទ text រកលុយតាម text បាទរកលុយតាម photo បាទតែប៉ុណ្្នឹងទេអញ្ចឹងបងប្អូនដែលសុកសុកស្រាប់តែ Facebook លោតសញ្ញាឲ្យវាយកង់សុកសុក Facebook ឲ្យបាទអឺចេញសញ្ញាលុយអីបងប្អូនត្រូវតែសួរអ្នកជំនាញខ្ញុំស្នើសុំឲ្យសួរអ្នកជំនាញពីព្រោះអីដោយសារយើងអត់ដឹងថាគេឲ្យធ្វើបែបម៉េចអញ្ចឹងណាអញ្ចឹងយើងត្រូវការរៀនសូត្របានយើងយល់បាទហើយតែខ្ញុំបញ្ជាក់ថានេះមានតែ tool នេះមួយនេះដែលអាចរកលុយបាននៅក្នុងប្រទេសកម្ពុជា star ហ្នឹងក៏រកបានដែរប៉ុន្តែមួយ star គេឲ្យ0.01សេនហើយ star ហ្នឹងកាត់លុយពីកងអតិជន audience របស់យើងមើលតែសួរថាណានាគេលើភពលោកគេសុកចិត្តកាត់កាត់លុយពីកងគេឲ្យយើងចឹងណាចឹងប៉ុន្តែ CM វាបានលុយតាមរយៈផ្ទាំងពាណិជ្ជកម្មដែលហោះចូលក្នុងវីដេអូយើងនៅពេលដែល Facebook approve ឲ្យយើង set up អាហ្នឹងចាំយើង set up សរុបមកយើងយកតែពណ៌ផ្កាឈូកហើយនឹងពណ៌ខៀវនេះបានហើយគឺអាហ្នឹងអាចរកលុយបានតាមរយៈវីដេអូដែលយើងបង្ហោះអរគុណច្រើនបើសិនជាបងប្អូនចង់សិក្សាអំពីការរកលុយតាម Facebook ក៏ដូចជាចង់ឲ្យលក់ដាច់ខ្លាំងលើវិធីអនឡាញអាចទាក់ទងបយបានសូមអរគុណបាទ។